ាសាទភ្នំកងវ៉ាមានទីតាំងស្ថិតនៅក្នុងភូមិកងវ៉ាសង្កាត់កំពង់ស្វាយក្រុងសិរីសុផាន់ខេត្តបន្ទាយមានជ័យជាប្រាសាទបាក់បែកតូចមួយស្ថិតនៅលើភ្នំកងវ៉ាដែលមានដីសល់បំណែកផ្សេងផ្សេងរប៉ាត់រប៉ាយរួមជាមួយនឹងច្រកចូលផ្លោងទ្វារជញ្ជាំងឥដ្ឋតភ្ជាប់ចូលទៅកាន់ក្នុងល្អាងក្រៅពីនេះក៏មាននៅវត្តអារាមទេសភាពដ៏ស្រស់ត្រកាលនៃភ្នំកងវ៉ាទាំងថ្មធំធំរូងរណ្ដៅជ្រៅជ្រៅល្អាងមួយចំនួនរួមជាមួយនឹងបារាយណ៍នៅខាងជើងភ្នំរីងស្ងួតលុះត្រាតែរដូវវស្សាទើបមានទឹកដក់ចំពោះផ្លូវធ្វើដំណើរអេតមីនបង្ហាញចេញពីក្រុងសិរីសុផាន់ពីរង្វង់មួយស្រីគ្រប់លក្ខយើងបន្តទៅត្រង់ខាងក្រោយហើយបន្តទៅខាងផ្លូវជាតិលេខ6ហើយខាងមុខនោះគឺភ្នំស្វាយមានរង្វង់មូលមួយទៀតអញ្ចឹងយើងបន្តបែកមកខាងស្ដាំដៃជាផ្លូវទៅខាងសៀមរាបហើយបើខាងឆ្វេងដៃឯនោះជាផ្លូវទៅខាងក្រុងប៉ោយប៉ែតមកខាងមុខនឹងមានស្តុបមួយទៀតបើសិនជាទៅត្រង់ទៅខាងសិមារីប៉ុន្តែយើងបែកមកខាងឆ្វេងដៃជាផ្លូវទៅខាងស្រុកស្វាយជែកឬក៏បន្ទាយឆ្មារបន្តមកត្រង់រហូតមកហួសទីប្រជុំជនពង្រោនៅខាងឆ្វេងដៃនៅក្នុងដីក្រុងសិរីសុផាន់ឡើយទេនឹងបានឃើញខ្លងទ្វារវត្តកងវ៉ាហើយយើងបន្តចូលត្រង់រហូតទៅតាមទៅខាងមុខមានផ្លូវបែកចេញចូលហើយតែយើងបន្តទៅតាមផ្លូវធំរហូតទៅតម្រង់ទៅខាងភ្នំរហូតមកដល់ឃើញមានចំការមានផ្ទះអ្នកភូមិហើយនៅខាងឆ្វេងដៃនឹងបានឃើញផ្លូវចូលទៅខាងវត្តនៅលើភ្នំហើយគឺវត្តកងវ៉ាតែម្ដងដល់ខាងលើភ្នំនឹងបានឃើញជណ្ដើរឡើងទៅកាន់ព្រះវិហារនៅខាងលើហើយនៅចប់ខាងព្រះវិហារនឹងមានផ្លូវបែកនៅខាងឆ្វេងដៃយើងបន្តមកខាងឆ្វេងដៃនឹងមកដើម្បីមើលផ្ទាំងថ្មស្អាតរួមជាមួយនឹងរណ្ដៅរូងយ៉ាងជ្រៅផងដែរThank you.
បន្តពីទស្សនារោងនឹងលាងនៅខាងឆ្វេងដៃហើយយើងត្រូវបន្តដំណើរមកខាងក្រោយព្រះវិហារជាផ្លូវមួយទៅកាន់ប្រាសាទបុរាណបន្តដំណើរមកតាមផ្លូវបេតុងមកតាមផ្លូវថ្មើរជើងសឹកសឹកនឹងរហូតមកនឹងបានឃើញរូងមួយដែលរូងនេះគឺជាលាងប្រាសាទតែម្ដងដែលយើងមកដល់កន្លែងនេះគឺយើងកំពុងតែឈរនៅលើលាងហើយប្រហោងមួយនេះគឺជាប្រហោងដែលពន្លឺថ្ងៃចាំងចូលទៅក្នុងលាងហើយយើងបន្តដំណើរទៅមុខទៀតទៅដើម្បីទៅខាងក្រោមនឹងបានឃើញច្រកចូលខាងមុខលាងវិញហើយមកដល់ទីតាំងប្រាសាទហើយដែលមានអ្នកសាររូបរាងខ្លះៗតែពេលដែលអេដមីនមកនេះគឺចាំប្រេសដកហើយពុំតាន់បានកាប់ឆ្កាមើលពុំសូវឃើញប្រាសាទនោះទេក៏ប៉ុន្តែប្រាសាទគឺនៅនឹងចង្កេះភ្នំបើសិនជាយើងស្គាល់ផ្លូវដើរពីជើងភ្នំមកវិញគឺជិតជាងដើរខាងពីព្រះវិហារនៅខាងលើមកក្រោមវិញសូមបន្តការទស្សនាទិដ្ឋភាពនៅប្រាសាទភ្នំកងវ៉ាជាបន្តដូចតទៅThank you.
អរគុណសម្រាប់ការចូលទស្សនាកុំភ្លេចចុច Subscribe ឬជាចុចឬកណ្ដឹងផងដើម្បីទទួលបានវីដេអូបង្ហាញផ្លូវនិងសកម្មភាពធ្វើដំណើរទៅកាន់ប្រាសាទបុរាណនានានៅវីដេអូក្រោយៗជាបន្តបន្ទាប់ទៀត។